ណាភ្នែកភ្នែកណាកូនភ្នែកម៉ាម៉ូហើយណាភ្នែកកូនណាភ្នែកភ្នែកហើយចាណាមាត់ហើយចាណាដាតហើយចាណាថ្មិញកូនថ្មិញញីហើយចាណាដៃកូនដៃហើយចាស់ជើងអូហើយអអនឹងណាគេឲ្យកូនអំម៉ាក់អំម៉ូអូហើយកូនមកអីកូនគីមចាកូនគីមអាយចាស់ម៉ាមីចាស់ម៉ាមីអីគេហ្នឹងអំបងអូនណាកកតកអចាំម៉ាំកូកូអេម៉ាំកូកូអេ